សូមស្វាគមន៍មកកាន់ Cambodia Flash News នគរបាលសង្កាត់ដង្កោបានខាត់ខ្លួនមន្ត្រីយោធាម្នាក់ដែលមានចំនួនជាមួយប្រព័ន្ធរួចហើយបង្កឲ្យមានអគ្គីភ័យឆាប់ឆេះបន្ទប់ជួលធ្វើឲ្យមានការផ្ចាប់អើទាំងកណ្ដាលយប់សមត្ថកិច្ចបានដឹងថានៅវេលាម៉ោងជាង11យប់ថ្ងៃទី23ខែវិច្ឆិកាមានមន្ត្រីយោធាម្នាក់ឈ្មោះសុតពិសិដ្ឋភេទប្រុសអាយុ27ឆ្នាំបានឆ្លុះប្រកែកជាមួយប្រពន្ធហើយបានបង្កឲ្យឆេះបន្ទប់ជួលរបស់ខ្លួននិងរារដាលឆេះបន្ទប់ជួលផ្សេងទៀតនៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញអគ្គិភ័យនោះសមត្ថកិច្ចប្រោសប្រាសរថយន្តការិយាល័យបង្ការនិងពលរដ្ឋអគ្គិភ័យចំនួន6គ្រឿងប្រោសប្រាសទឹកអស់6រថយន្តជាមួយនោះបានខាត់ខ្លួនមន្ត្រីយោធាម្នាក់ខាងលើដែលសង្ស័យថាជាអ្នកបង្កហេតុមកសាក់សួរប៉ុន្តែអគ្គិភ័យដែលបានកើតឡើងនោះមិនមានមនុស្សណាម្នាក់រងរបួសឬស្លាប់នោះទេផ្ទុយទៅវិញគឺមានតែខូចខាតនិងបាត់បង់ទ្រព្យសម្បត្តិតែប៉ុណ្ណោះកម្លាំងនគរបាលខេត្តមណ្ឌលគិរីបានចាប់ខ្លួនមេភូមិម្នាក់ករណីដុតបំផ្លាញផ្ទះទាំងទ្រព្យសម្បត្តិខ្លួនឯងឲ្យឆេះខ្ទេចគ្មានសល់សមត្ថកិច្ចបានដឹងថាកាលពីរសៀលថ្ងៃទី23ខែវិច្ឆិកាអគ្គិភ័យមួយបានកើតឡើងដោយសារបរិសុទ្ធជាមេភូមិម្នាក់បានដុតផ្ទះខ្លួនឯងមួយខ្នងឲ្យឆេះខ្ទេចទាំងទ្រព្យសម្បត្តិផ្ទះនោះទំហំទទឹង7ម៉ែត្រគុណ18ម៉ែត្រធ្វើអំពីឈើប្រក់សង្កសីស្ថិតនៅក្នុងភូមិជ្រៃសែនសង្កាត់មនោរម្យក្រុងសែនមនោរម្យមន្ត្រីដដែលបានបន្តថាជនបង្កឈ្មោះកេតវុធីភេទប្រុសអាយុ42ឆ្នាំជាមេភូមិក្នុងនោះខូចខាតសម្ភារៈរួមមានទូដាក់ខោអាវ2តុឈើ2កៅអីតុកតា7ក្រែដេក3ម៉ាស៊ីនបោកខោអាវ1គ្រឿងទូរស័ព្ទ1គ្រឿងទ្រទស់1គ្រឿងកង្ហារ2គ្រឿងខ្សែកមាស1ខ្សែទម្ងន់ 6G ម៉ូទ័របូមទឹក2គ្រឿងម៉ាស៊ីនកាត់ស្មៅ1គ្រឿងម៉ាស៊ីនត្រង់ស៊ីនឺ1គ្រឿងនិងអង្គការុងចំនួន50គីឡូក្រាមក្រោយមកជនបង្កត្រូវបានចាប់ខ្លួននាំទៅអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យសាក់សួរដើម្បីបន្តនីតិវិធីនិងបញ្ជូនបន្តតុលាការភ្នំពេញនៅព្រឹកថ្ងៃទី24ខែវិច្ឆិកាបានឃុំខ្លួនជនជាតិចិន3នាក់ពាក់ព័ន្ធនឹងការបង្ខាំងជនជាតិថៃ99នាក់ដើម្បីចម្រិតទារប្រាក់ដោយខុសច្បាប់កន្លងមកបរិសុទ្ធជនជាតិចិនទាំង3នាក់នោះត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី18ខែវិច្ឆិកាពាក់ព័ន្ធបង្ខាំងជនជាតិថៃចំនួន99នាក់ដើម្បីចម្រិតទារប្រាក់បន្ទាប់ពីត្រូវបានមេខ្យល់បោកពួកគេមកធ្វើការឲ្យក្រុមហ៊ុនលក់ផលិតផលតាមអនឡាញចិនមួយស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញក្រោយពីចាប់ខ្លួនជនសង្ស័យជាអក្រិតជនចាប់ចម្រិតទាំង3នាក់នោះត្រូវសមត្ថកិច្ចបញ្ជូនទៅអัยការអមស្លាដំបងរាជធានីភ្នំពេញនៅថ្ងៃទី22ខែវិច្ឆិកាហើយនៅថ្ងៃទី24វិច្ឆិកាតុលាការក៏បានសម្រេចឃុំខ្លួនបណ្ដោះអាសន្នដាក់ពន្ធនាគារតែកងរថយន្តទំនងស្រវឹងស្រាបានបើកបុកអ្នកជិះម៉ូតូបណ្ដាលបរិមម្នាក់ដាច់ជើងទាំងពីរនិងបន្តបុករថយន្ត3គ្រឿងទៀតបណ្ដាក់រងការខូចខាតធ្ងន់ធ្ងរគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅម្ដុំភ្លើងស្តុបទន្លេបាសាក់តាមផ្លូវលេខ163ក្នុងសង្កាត់ទួលស្វាយព្រៃ1ខណ្ឌបឹងកេងកងកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី24ខែវិច្ឆិកាមុនកាត់ហេតុមានបរិមម្នាក់ជិះម៉ូតូម៉ាក Honda Dream តាមផ្លូវលេខ163ស្រាប់តែមានរថយន្ត Camry Hybrid ពាក់ផ្លាកលេខភ្នំពេញ PV7374 បើកបរក្នុងល្បឿនលឿនទំនងស្រវឹងស្រាបានបុកម៉ូតូចំពីមុខពេញទំហឹងបណ្ដាលឲ្យអ្នកជិះម៉ូតូដាច់ជើងទាំងសងខាងចំណែករថយន្តបង្កនៅមិនទាន់អស់ល្បឿនក៏ចូលទៅបុករថយន្តទំនើប3គ្រឿងទៀតម៉ាក Lexus RX200T រថយន្ត Lexus LX507 និងរថយន្តម៉ាក BMW ដែលចតនៅខាងមុខហាងបណ្ដាលរងការខូចខាតធ្ងន់ធ្ងរបន្ទាប់មករថយន្តនិងម៉ូតូរួមទាំងអ្នកបង្កត្រូវផ្នែកចរាចរណ៍យកទៅរសាទុកនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំភាគីចូលខ្លួនដោះស្រាយអាញាធរខេត្តបាត់ដំបងបានឲ្យមន្ត្រីជំនាញចុះពិនិត្យជាក់ស្ដែងនៅផ្សារបឹងឈូកក្រោយពីមានអាជីវករផ្សារនេះជិត100នាក់បាននាំគ្នាឡើងតវ៉ាដល់សាលាខេត្តកាលពីរសៀលថ្ងៃទី22ខែវិច្ឆិកាអាជីវករជិត100នាក់បានកាន់បដាទៅតវ៉ានៅមុខសាលាខេត្តបាត់ដំបងពួកគាត់ជាអ្នកលក់បន្លែផ្លែឈើត្រីសាច់លក់នៅកន្លែងចាស់គឺផ្សារបឹងឈូកដដាលមិនទៅលក់នៅកន្លែងថ្មីទេថ្ងៃទី23ខែវិច្ឆិកាលោកសុកលូអភិបាលខេត្តបាត់ដំបងបានជួបអាជីវករដោយបានបញ្ជាក់ថាគម្រោងទៅលក់កន្លែងថ្មីនោះដោយសារនឹងរៀបចំសណ្ដាប់ធ្នាប់ជុំវិញផ្សារបឹងឈូកចាប់ពីថ្ងៃទី25ខែវិច្ឆិការបស់ក្រុមហ៊ុនម៉ៅកាភិសីផ្សារម្យ៉ាងទៀតគឺឆ្លើយតបអ្នករស់នៅផ្ទះល្វែងជុំវិញផ្សារ70គ្រួសារប្តឹងថាពួកគាត់មិនអាចលក់ដូរនៅមុខផ្ទះបានដោយបាំងនឹងអ្នកលក់បន្លែត្រីសាច់និងបង្កឲ្យគាត់ស្ទះចរាចរណ៍ផងដែរលោកអភិបាលខេត្តបន្តថាដើម្បីដោះស្រាយឲ្យមានផលប្រយោជន៍ទាំងអស់គ្នានោះសូមអាជីវកររងចាំក្រុមការងារជំនាញរបស់ខេត្តចុះពិនិត្យនិងសិក្សាឡើងវិញសិនមុននឹងឈានទៅសម្រេចយ៉ាងណានោះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News